នាលងាចថ្ងៃទី24ខែមិថុនាឆ្នាំ2024អាយដាមកតេនីតេកសោបណ្ឌិតអឹមឈុនលឹមប្រធានក្រុមប្រឹក្សាធម្មនុញ្ញបានដឹកនាំគណៈប្រតិភូអញ្ជើញចូលរួមសន្និសីទអន្តរជាតិនៃតុលាការធម្មនុញ្ញសហព័ន្ធរុស្ស៊ីក្រោមប្រធានបទការការពារសិទ្ធិនិងការពិនិត្យធម្មនុញ្ញភាពដែលនឹងប្រព្រឹត្តទៅនៅទីក្រុងភីតឺសប៊ឺកចាប់ពីថ្ងៃទី26ដល់ថ្ងៃទី28ខែមិថុនាឆ្នាំ2024ដំណើរអញ្ជើញនេះគឺឆ្លើយតបទៅតាមការអញ្ជើញរបស់អាយដាមវ៉ាលេរីឌីសាវគីនប្រធានតុលាការធម្មនុញ្ញសហព័ន្ធរុស្ស៊ីកាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2024យោងតាមការឲ្យដឹងពីអាយដាមតាំងរតនាអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានក្រមប្រឹក្សាធម្មនុញ្ញបានឲ្យដឹងថានៅក្នុងសន្និសីទអន្តរជាតិនៃតុលាការធម្មនុញ្ញសហព័ន្ធរុស្ស៊ីក្រោមប្រធានបទការការពារសិទ្ធិនិងការពិនិត្យធម្មនុញ្ញភាពអាយដាមប្រធានក្រមប្រឹក្សាធម្មនុញ្ញនឹងអញ្ជើញថ្លែងបទអន្តរាគមន៍ពិសេសចែករំលែកអំពីសមត្ថកិច្ចនិងបទពិសោធន៍របស់ក្រមប្រឹក្សាធម្មនុញ្ញក្នុងការលើកកម្ពស់និងការការពារសិទ្ធិនិងសេរីភាពរបស់ប្រជាពលរដ្ឋដែលមានចែងក្នុងរដ្ឋធម្មនុញ្ញក្នុងក្របខ័ណ្ឌនៃការពិនិត្យធម្មនុញ្ញភាពនៃច្បាប់ដោយផ្អែកទៅលើរដ្ឋធម្មនុញ្ញរបស់កម្ពុជាក្នុងនោះផងដែរអាយដាមកតេនីតិកសោបណ្ឌិតប្រធានក្រមប្រឹក្សាធម្មនុញ្ញក៏នឹងលើកឡើងនៅករណីមួយចំនួនដែលក្រុមប្រឹក្សាធម្មនុញ្ញកម្ពុជាបានដោះស្រាយមានជាអាទ1ការការពារពលរដ្ឋខ្មែរពីការចាប់បញ្ជូនខ្លួនទៅឲ្យក្រៅប្រទេស2ការការពារនិងលើកស្ទួយសមភាព gender 3ការការពារសិទ្ធិរស់រានមានជីវិតដែលសុទ្ធតែមានការចូលរួមចំណែកក្នុងការការពារនិងលើកកម្ពស់សិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋសូមជម្រាបជូនផងដែរថាសន្និសីទអន្តរជាតិប្រចាំឆ្នាំរបស់តុលាការធម្មនុញ្ញនៃសហព័ន្ធរុស្ស៊ីត្រូវបានចាត់ទុកជាវេទិកាមួយដ៏មានសារៈសំខាន់ក្នុងការជំរុញឲ្យមាននូវកិច្ចពិភាក្សាចម្រុះទាក់ទងទៅនឹងរដ្ឋធម្មនុញ្ញជាពិសេសយន្តការនៃការការពារសិទ្ធិនិងសេរីភាពស្របតាមរដ្ឋធម្មនុញ្ញជាធរមានរបស់ប្រទេសនីមួយៗហើយសន្និសីទអន្តរជាតិនេះតែងតែប្រារព្ធធ្វើឡើងជារៀងរាល់ឆ្នាំនៅខែមិថុនានាទីក្រុងភីតឺសប៊ឺកនៃសហព័ន្ធរុស្ស៊ីអនុមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្នុងឋានៈជាប្រធានគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតមានប្រសាសន៍ផ្ដល់តម្លៃខ្ពស់ចំពោះមរតកនៃការខិតខំកសាងនិងរក្សាបរិយាកាសសន្តិសុខក្នុងដំណើរការបោះឆ្នោតនៅកម្ពុជារបស់ថ្នាក់ដឹកនាំជំនាន់មុនការថ្លែងរបស់ឯកឧត្តមអភិសន្តិបណ្ឌិតនេះបានធ្វើឡើងនៅក្នុងពិធីបិទសន្និបាតបូកសរុបការងារបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី5និងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌអាណត្តិទី4របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបរៀបចំនៅក្រុងសៀមរាបខេត្តសៀមរាបថ្ងៃទី24ខែមិថុនាឆ្នាំ2024ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបានបញ្ជាក់ថាការបោះឆ្នោតនៅកម្ពុជាជាពិសេសរយៈពេល10ឆ្នាំចុងក្រោយនេះទាំងការបោះឆ្នោតសកលនិងអសកលត្រូវបានមជ្ឈដ្ឋានជាតិនិងអន្តរជាតិទាំងអ្នកសង្កេតការណ៍និងប្រជាពលរដ្ឋកម្ពុជាផ្ទាល់ទទួលស្គាល់ជាអលរដ្ឋាបានប្រព្រឹត្តទៅប្រកបដោយសន្តិសុខនិងសណ្តាប់ធ្នាប់យ៉ាងល្អប្រសើរពូលគឺគ្មានឡើយអំពើហិង្សានយោបាយឬការបង្កហេតុផ្សេងៗ
្នុងន័យនេះអាយរ៉មអភិសន្តិបណ្ឌិតបានគូបញ្ជាក់ថាក្នុងនាមជាអ្នកបន្តវេនដែលទទួលខុសត្រូវលើកិច្ចការសន្តិសុខបោះឆ្នោតអាយរ៉មនឹងបន្តផ្តល់កិច្ចសហការឲ្យបានល្អជាមួយកូជបដើម្បីបន្តធានាអនុវត្តរដ្ឋធម្មនុញ្ញពិសេសគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលប្រជាពលរដ្ឋមានភាពជាម្ចាស់ក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរបស់ខ្លួនជាទៀងទាត់ស្របតាមច្បាប់អារ៉ាំប្រជាជនប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមានប្រសាសន៍ថាការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិកាលទី5នៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌអាណត្តិទី4ក្នុងឆ្នាំ2024បានប្រព្រឹត្តទៅជាបន្តបន្ទាប់ក្នុងបរិយាកាសដែលស្ថានភាពសង្គមសេដ្ឋកិច្ចនិងនយោបាយនៅកម្ពុជាមានការវិវត្តល្អប្រសើរពិសេសគណៈបកនយោបាយនិងអង្គការជាតិនិងអន្តរជាតិភាគច្រើនបានចេញសេចក្តីថ្លែងការគាំទ្រនិងកោតសរសើរឯកឧត្តមបានធ្វើមូវិចារការវិតម្លៃជារួមរបស់ភាគីពាក់ព័ន្ធថាការបោះឆ្នោតទាំងពីរចុងក្រោយនេះមានបរិយាកាសសន្តិសុខនិងរបៀបរៀបរយល្អគ្មានអំពើហិង្សាគ្មានការគំរាមកំហែងពិសេសបានប្រព្រឹត្តទៅដោយសុវត្ថិភាពឯករាជ្យមិនលំអៀងមានវិជ្ជាជីវៈនិងមានតម្លាភាពឯកឧត្តមនេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានយល់ឃើញថាទូរទស្សន៍ជាតិកម្ពុជា TVK និងទូរទស្សន៍ TBS ជប៉ុនអាចចាប់ដៃគ្នាបង្កើតនៅកិច្ចសហប្រតិបត្តិការលើផ្នែកព័ត៌មាននិងសោតទស្សន៍នៅប្រទេសកម្ពុជាដើម្បីផ្ដល់នូវរូបភាពច្បាស់ល្អផ្ដល់ព័ត៌មានគ្រប់កម្រិតគ្រប់ទម្រង់ទាំងឡាយសម្រាប់ជាការយល់ដឹងជារួមរបស់ប្រជាជនគម្រោងនៃកិច្ចការងារដ៏សំខាន់នេះដើម្បីបន្តនិរន្តរភាពនៃកិច្ចសហប្រតិបត្តិការរវាងកម្ពុជាជប៉ុនឲ្យកាន់តែរឹងមាំថែមទៀតស្របតាមគោលនយោបាយនៃប្រទេសទាំងពីរដែលជាដៃគូសហការនៃយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនេះជាការថ្លែងរបស់ឯកឧត្តមនេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានក្នុងឱកាសទទួលជួបពិភាក្សាការងារជាមួយនឹងលោកស្រីសាតូតូម៉ាកូនាយកជាន់ខ្ពស់នៃក្រុមហ៊ុន TBS Holding Group ជាប្រព័ន្ធផ្សព្វផ្សាយទូរទស្សន៍ដ៏ធំនៅប្រទេសជប៉ុននិងលោកកាតូកាស៊ូហីរ៉ូអគ្គលេខាធិការនៃសមាគមជប៉ុនកម្ពុជាចៃការនៅរុស្ស៊ីថ្ងៃទី24ខែមិថុនាឆ្នាំ2024នៅទីស្តីការក្រសួងព័ត៌មានឯកឧត្តមរដ្ឋមន្ត្រីនេតភត្រាបានជម្រាបជូនពីកិច្ចខិតខំប្រឹងប្រែងក្នុងការអភិវឌ្ឍប្រព័ន្ធផ្សព្វផ្សាយជាពិសេសទូរទស្សន៍ដោយធ្វើទំនើបកម្មក្នុងការត្រៀមផ្លាស់ប្តូរពីប្រព័ន្ធអាណាឡុកទៅប្រព័ន្ធឌីជីថលជាមួយនេះក៏មានការធ្វើទំនើបកម្មសម្ភារៈឧបករណ៍ដែលបម្រើឲ្យការងារផលិតរួមមានកាមេរ៉ាម៉ាស៊ីនកាត់តគ្រប់ប្រភេទឡានចល័តនិងការធ្វើទំនើបកម្មលើធនធានមនុស្សពិសេសបង្កើនសមត្ថភាពចំណេះជំនាញដើម្បីបំពេញកិច្ចការងារកាន់តែល្អប្រសើរស្របជាមួយការវិវត្តនៃប្រព័ន្ធបច្ចេកវិទ្យាផ្សព្វផ្សាយទន្ទឹមនេះក៏ធ្វើទំនើបកម្មក្នុងការផលិតកម្មវិធីដើម្បីឆ្លើយតបទៅការរីកចម្រើននាពេលបច្ចុប្បន្នរបស់សង្គមជាតិកម្ពុជានិងពិភពលោកហើយក៏ជាការឆ្លើយតបទៅនឹងកម្រិតនៃការយល់ដឹងរបស់ប្រជាជនកម្ពុជាកាន់តែមានកម្រិតខ្ពស់ឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ថាទូរទស្សន៍ជាតិកម្ពុជាត្រូវតែដើរតួនាទីសំខាន់ក្នុងការផ្តល់ព័ត៌មានទាន់ពេលវេលាទាន់ហេតុការណ៍ប្រកបដោយគុណភាពដែលចាំបាច់ធ្វើការកែតម្រង់ផងនិងធ្វើទំនើបកម្មស្ថានីយ៍ទូរទស្សន៍ផងដែរទន្ទឹមជាមួយការគាំទ្រពីរដ្ឋាភិបាលចំពោះដំណើរការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាគឺក្រសួងព័ត៌មានបានសម្លឹងឃើញពីកិច្ចសហប្រតិបត្តិការជាមួយដៃគូអន្តរជាតិបន្ថែមទៀតដើម្បីពង្រឹងទៅលើគុណភាពនិងកិច្ចការងារផ្តល់ព័ត៌មានជូនប្រជាពលរដ្ឋ
ូរទស្សន៍ជាតិកម្ពុជាគឺជាគេដំណែជំនួយរបស់រដ្ឋាភិបាលជប៉ុនតាំងពីអំឡុងឆ្នាំ1998មកម្ល៉េះហើយសម្ភារៈបរិការបច្ចេកទេសមួយចំនួនរបស់ជប៉ុនក៏នៅតែបន្តប្រើប្រាស់រហូតមកដល់បច្ចុប្បន្ននេះផងដែរចំពោះធនធានមនុស្សមួយចំនួននៅបំពេញការងារនៅទូរទស្សន៍ជាតិកម្ពុជាក៏ធ្លាប់បានទៅបណ្ដុះបណ្ដាលជំនាញនៅប្រទេសជប៉ុនផងដែរលោកត្រីសាតូតូម៉ាកូបានជម្រាបជូនពីគោលបំណងកម្ពុជានាឱកាសនេះគឺមកធ្វើទស្សនកិច្ចនៅស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាដែលស្ថានីយ៍ទូរទស្សន៍នេះជាអំណោយរបស់ប្រទេសជប៉ុនផ្ដល់ដល់កម្ពុជាតាំងពីជា26ឆ្នាំមកម្ល៉េះហើយតាមរយៈនេះខាង TBS Holding Group ជាទូរទស្សន៍ឯកជនរបស់ប្រទេសជប៉ុនក៏ចង់ធ្វើកិច្ចសហការជាមួយទូរទស្សន៍ជាតិកម្ពុជាតាមរយៈផ្នែកបច្ចេកទេសនិងការផ្លាស់គំនិតមតិយោបល់គ្នាជាមួយក្រុមការងារទូរទស្សន៍ TBS ជប៉ុនដែលមានបទពិសោធន៍ជាង70ឆ្នាំលើកិច្ចការងារផ្សព្វផ្សាយទូរទស្សន៍ក្នុងឱកាសនោះដែរលោកផានវិធីប្រធាននាយកដ្ឋានផ្សាយទៅបរទេសបានធ្វើបទបង្ហាញលើកឡើងពីប្រវត្តិប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាកាលពីកំឡុងឆ្នាំ1958មានការបង្កើតស្ថានីយ៍វិទ្យុសម្រាប់ធ្វើការផ្សាយក្រោយពេល10ឆ្នាំមកទៀតនៅឆ្នាំ1968បានបង្កើតទូរទស្សន៍ផ្សាយសរខ្មៅដោយផ្សាយនៅតែរាជធានីភ្នំពេញប៉ុណ្ណោះតែក្រោយមកនៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមកាន់កាប់ពីឆ្នាំ1975ដល់ឆ្នាំ1979มันមានស្ថានីយ៍ផ្សាយវិទ្យុនិងទូរទស្សន៍នោះទេក្រោយថ្ងៃជ័យជំនះឆ្នាំ1979វិទ្យុជាតិចាប់ផ្ដើមបង្កើតឡើងហើយនៅឆ្នាំ1983ទូរទស្សន៍ជាតិក៏ត្រូវបានបង្កើតឡើងដើម្បីផ្សព្វផ្សាយជាថ្មីម្ដងទៀតបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាមានវិទ្យុផ្សាយទាំងរដ្ឋនិងឯកជនជាង300ប៉ុស្តិ៍និងទូរទស្សន៍សរុបជាង200ប៉ុស្តិ៍ទាំងនៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តលោកប្រធាននាយកដ្ឋានផ្សាយទៅបរទេសក៏បានជម្រាបជូនពីដំណើរការងាររួមសំខាន់សំខាន់ដែលទូរទស្សន៍ជាតិកម្ពុជាបានបំពេញក្នុងរយៈពេលកន្លងមកនិងជម្រាបជូនពីកិច្ចសហប្រតិបត្តិការអន្តរជាតិគឺទូរទស្សន៍ជាតិកម្ពុជាជាសមាជិកពេញសិទ្ធិរបស់ប្រព័ន្ធផ្សព្វផ្សាយអាស៊ី ABU និងសមាជិកអាស៊ាន Digital និងមានកិច្ចសហការជាមួយទូរទស្សន៍អន្តរជាតិមួយចំនួនជាដៃគូដែលឡែកនៅរុស្ស៊ីថ្ងៃដដែលនេះដែរអាយដាមនេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានបានជួលដំណើរលោកស្រីសាតូតូម៉ាកូនាយកជាន់ខ្ពស់នៃក្រុមហ៊ុន TBS Holding Group នៃប្រទេសជប៉ុននិងលោកកាតូកាស៊ូហីរ៉ូអគ្គលេខាធិការនៃសមាគមជប៉ុនកម្ពុជាចែកការអញ្ជើញធ្វើទស្សនកិច្ចនៅស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាតតកដើម្បីសិក្សាស្វែងយល់ពីដំណើរការផ្សព្វផ្សាយតាំងពីមុនរហូតមកដល់បច្ចុប្បន្នមានការវិវត្តរីកចម្រើនដល់កម្រិតណាសម្រាប់ជាការត្រៀមធ្វើកិច្ចសហការគ្នារវាងទូរទស្សន៍ TBS ជប៉ុននិងទូរទស្សន៍ជាតិកម្ពុជា TVK គួររំលឹកដែរថាស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជានៅឆ្នាំ1998ត្រូវបានកសាងឡើងថ្មីដែលជាជំនួយឥតសំណងរបស់រដ្ឋាភិបាលជប៉ុនមានអានុភាព10គីឡូវ៉ាត់ចាប់តាំងពីពេលនោះមកទូរទស្សន៍ជាតិកម្ពុជាមានសមត្ថភាពនិងលទ្ធភាពល្អបង្គួរក្នុងការផលិតផ្សាយកម្មវិធីប្លែកៗបានយ៉ាងទូលំទូលាយរហូតដល់ខេត្តជាច្រើនជុំវិញរាជធានីភ្នំពេញហើយចុងឆ្នាំ1999ទូរទស្សន៍ជាតិកម្ពុជាអាចផ្សាយរហូតដល់5ទ្វីបគឺទ្វីបអាស៊ីទ្វីបអាហ្វ្រិកទ្វីបអឺរ៉ុបទ្វីបអាមេរិកនិងទ្វីបអូសេអានី186ប្រទេស
អគ្គនាយកដ្ឋានទូតជាតិកម្ពុជាទតកគឺជាស្ថាប័នប្រព័ន្ធផ្សព្វផ្សាយជាតិជំនួសឲ្យក្រសួងព័ត៌មានដែលមានតួនាទីជាអ្នកពំនាំសារដ៏សំខាន់ពីរាជរដ្ឋាភិបាលជូនទៅប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈនៅគ្រប់ទិសទីទាំងក្នុងនិងក្រៅប្រទេសនិងនាំត្រឡប់ទៅវិញនៅសាររបស់ប្រជាពលរដ្ឋជូនដល់រាជរដ្ឋាភិបាលនៅក្នុងនីតិកាលទី7នៃរដ្ឋសភាប្រព័ន្ធផ្សព្វផ្សាយជាតិត្រូវបានថ្នាក់ដឹកនាំនៃរាជរដ្ឋាភិបាលបន្តការគាំទ្រនិងផ្ដល់អតិភិបក្នុងការផ្ដល់ព័ត៌មានជូនប្រជាពលរដ្ឋនៅទូទាំងប្រទេសកម្ពុជានិងទៅកាន់អន្តរជាតិជាពិសេសក្រោមការដឹកនាំរបស់អាយដាមរដ្ឋមន្ត្រីនេតភត្រាបានកំណត់ចក្ខុវិស័យយ៉ាងច្បាស់ក្នុងការកែតម្រង់ស្ថាប័ននិងប្រព័ន្ធផ្សព្វផ្សាយក្នុងការផ្សព្វផ្សាយព័ត៌មានថ្មីពិតលឿននិងទូលំទូលាយដាស្របនិងគាំទ្រដល់យុទ្ធសាស្ត្របញ្ញាកោនរបស់រដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នទូរទស្សន៍ជាតិកម្ពុជាសម្រេចបានជោគជ័យនៅការងារជាប្រវត្តិសាស្ត្រជាថ្មីក្នុងការងារផ្សព្វផ្សាយជូនព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះមហាក្សត្រីយានីថ្នាក់ដឹកនាំជាតិសំខាន់ៗនិងបម្រើដល់ការផ្សព្វផ្សាយនៅព្រឹត្តិការណ៍ធំៗនៅក្នុងប្រទេសនិងបេសកកម្មក្រៅប្រទេសផងដែរទន្ទឹមនឹងនេះក៏បានផលិតនិងផ្សព្វផ្សាយព័ត៌មានប្រចាំថ្ងៃតាមក្រុមវិទ្យុបាយផ្សព្វផ្សាយទាំងនៅលើទូរទស្សន៍និងបណ្ដាញសង្គមទាំងរូបភាពវីដេអូនិងខ្លឹមសារជាដំណើរឆ្ពោះទៅការផ្សព្វផ្សាយបែបឌីជីថលអាយដាមហៃបណ្ឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានធ្វើដំណើរទស្សនកិច្ចនៅរោងចក្រផលិតម៉ូតូហុងដានៅរាជធានីភ្នំពេញកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2024ដោយអាយដាមបានកោតសរសើរក្រុមហ៊ុនចំពោះនវានុវត្តន៍ការផលិតក្នុងស្រុកចំពោះការនាំចូលនិងបច្ចេកសេដ្ឋកិច្ចរបស់ក្រុមហ៊ុនសម្រាប់កម្ពុជាក្នុងដំណើរទស្សនកិច្ចនេះតំណាងក្រុមហ៊ុនហុងដាបានបង្ហាញទិដ្ឋភាពទូទៅនៃខ្សែចង្វាក់ផលិតកម្មរបស់ក្រុមហ៊ុនដោយបង្ហាញដំណើរការផលិតពីការសង្កត់ពុំនិងការផ្សារគ្រឿងបង្គុំរហូតដល់ការជ្រលក់ថ្នាំនិងបង្គុំដំឡើងបច្ចុប្បន្នរោងចក្រមានសមត្ថភាពផលិតម៉ូតូ Honda Dream ចំនួន 1,500 គ្រឿងក្នុងរយៈពេល8ម៉ោងមកដល់ពេលបច្ចុប្បន្ននេះក្រុមហ៊ុន Honda បានផលិតម៉ូតូជាង 4,300,000 គ្រឿងនិងបណ្ដាញចែកចាយដល់ទូលំទូលាយនៅទូទាំងប្រទេសឯកឧត្តមរដ្ឋមន្ត្រីហែមបណ្ឌីបានលើកឡើងថាម៉ូតូជាមធ្យោបាយធ្វើដំណើរដ៏មានសារៈសំខាន់ទាំងសម្រាប់ជីវភាពរស់នៅប្រចាំថ្ងៃនិងសម្រាប់សេដ្ឋកិច្ចរបស់ប្រជាជនកម្ពុជាអាយដាមបានកាត់រសើរក្រុមហ៊ុនចំពោះបដិបត្តិការផលិតក្នុងរយៈពេលជាង25ឆ្នាំកន្លងមកនេះនិងទូនីតិរបស់ក្រុមហ៊ុនក្នុងការលើកកម្ពស់ផលិតផល Make in Cambodia ដំណើរទស្សនកិច្ចនេះបានផ្ដល់ឱកាសឲ្យថ្នាក់ដឹកនាំក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានឃើញនិងស្វែងយល់ពីសមត្ថភាពរបស់ក្រុមហ៊ុន Honda ដែលជាតួអង្គសំខាន់មួយក្នុងវិស័យដឹកជញ្ជូននៅកម្ពុជាព្រមទាំងផ្ដល់ឱកាសឲ្យក្រសួងបានធ្វើការជិតស្និទ្ធជាមួយក្រុមហ៊ុនដើម្បីដោះស្រាយរាល់កង្វល់នានាបច្ចុប្បន្នគ្រឿងបង្គុំម៉ូតូ Honda Dream ភាគច្រើនត្រូវផលិតនៅក្នុងប្រទេសកម្ពុជាប៉ុន្តែប៉ុណ្ណោះគ្រឿងបង្គុំមួយចំនួនត្រូវបានផលិតនាំចេញទៅប្រទេសជិតខាងផងដែរការអភិវឌ្ឍនេះបានលើកមុខមាត់ផលិតផលកម្ពុជានិងបង្ហាញពីការរីកចម្រើននៃវិស័យឧស្សាហកម្មក្នុងស្រុកឯកឧត្តមរដ្ឋមន្ត្រីបានលើកទឹកចិត្តក្រុមហ៊ុនឲ្យបើកខ្សែច្រវាក់ផលិតកម្មរបស់ខ្លួនដល់សហគ្រាសធុនតូចនិងមធ្យមបានមកសិក្សាស្វែងយល់ពីស្តង់ដារនិងវិន័យការងាររបស់ក្រុមហ៊ុនអាយដាមបានកោតសរសើរក្រុមហ៊ុនចំពោះកិច្ចខិតខំប្រឹងប្រែងក្នុងការផលិតក្នុងស្រុកជំនួសការនាំចូលនិងបានបញ្ជាក់ពីការគាំទ្ររបស់រដ្ឋាភិបាលចំពោះកិច្ចខិតខំប្រឹងប្រែងនេះលើពីនេះអាយដាមរដ្ឋមន្ត្រីហែមបណ្ឌីបានកោតសរសើរដល់ក្រុមហ៊ុន Honda ដែលបានផលិតធនធានមនុស្សដែលមានបច្ចេកទេស
ងនិងបានលើកទឹកចិត្តក្រុមហ៊ុនឲ្យពិនិត្យលទ្ធភាពសហការជាមួយសហគ្រាសធុនតូចនិងមធ្យមក្នុងស្រុកដើម្បីសិក្សាសក្តានុពលនៃការផលិតគ្រឿងបង្គុំមួយចំនួនក្នុងចំណោមគ្រឿងបង្គុំជាង500សម្រាប់ម៉ូតូហុងដាមួយគ្រឿងបន្ថែមលើការទទួលស្គាល់កិច្ចខិតខំប្រឹងប្រែងផ្នែកបរិស្ថានរបស់ក្រុមហ៊ុនហុងដាជាពិសេសការគ្រប់គ្រងទឹកកខ្វក់អាយដបបានលើកទឹកចិត្តក្រុមហ៊ុនឲ្យបន្តវិនិយោគលើនវានុវត្តន៍ដូចជាបច្ចេកទេសរ៉ូបូតដើម្បីជួយកម្លាំងមនុស្សព្រមទាំងបន្តអភិវឌ្ឍធនធានមនុស្សក្នុងការគ្រប់គ្រងនិងប្រើប្រាស់បច្ចេកវិទ្យាទាំងនោះអាយដបរដ្ឋមន្ត្រីបានស្នើឲ្យក្រុមហ៊ុនហុងដាពិចារណាបើកឱកាសដល់វិចិត្រករខ្មែរអាចរួមចំណែកដល់ការរចនាម៉ូដទន្ទឹមមនុស្សស្វែងរកជំរឿផ្ដោហេរញ្ញវទានដើម្បីពង្រីកលទ្ធភាពរបស់ប្រជាជនកម្ពុជាក្នុងការទិញម៉ូតូហុងដានិងបង្កើនភាពងាយស្រួលក្នុងការធ្វើដំណើរក្រុមហ៊ុនហុងដាតាមរយៈដៃគូក្នុងស្រុករបស់ខ្លួនគឺ NCH Coal Ltd បានបង្កើតការងារជាង 2,000 កន្លែងក្នុងប្រទេសកម្ពុជា NCH គឺជាក្រុមហ៊ុនផលិតនិងចែកចាយផ្ដាច់មុខនៅម៉ូតូហុងដានៅកម្ពុជាហើយបានរួមចំណែកយ៉ាងសំខាន់ដល់ការបង្កើតការងារតាមរយៈប្រតិបត្តិការផលិតគុំនិងចែកចាយផលិតផលហុងដារបស់ខ្លួនដោយទទួលបានការអនុញ្ញាតពីអៃដាមសាស្ត្រាចារ្យឈៀងរាលោកជំទាវសាស្ត្រាចារ្យអឹមសិទ្ធិការរដ្ឋលេខាធិការក្រសួងសុខាភិបាលនៅថ្ងៃទី24ខែមិថុនាឆ្នាំ2024បានអញ្ជើញជាអធិបតីក្នុងពិធីបើកសិក្ខាសាលាពិគ្រោះយោបល់លើការបង្ការការចម្លងមេរោគអេដស៍ស្វាយនិងរលាកថ្លើមប្រភេទ B ពីម្ដាយទៅកូននៅសេវាសុខាភិបាលឯកជនសិក្ខាសាលានេះរៀបចំឡើងដោយមជ្ឈមណ្ឌលជាតិគាំពារមេដានិងទីរួចនៃក្រសួងសុខាភិបាលសហការជាមួយមជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺអេដស៍សើស្បែកនិងកាមរោគបណ្ដាអង្គភាពពាក់ព័ន្ធផ្សេងៗព្រមទាំងអង្គការជាតិនិងអង្គការអន្តរជាតិនានាជាដៃគូនិងមានការឧបត្ថម្ភដោយមូលនិធិសកលគោលបំណងសិក្ខាសាលានេះគឺដើម្បីពិភាក្សានិងពិគ្រោះយោបល់លើសេចក្តីព្រាងនិយាមបែបបទប្រតិបត្តិស្តីពីការបង្ការការចម្លងមេរោគអេដស៍ស្វាយនិងរលាកថ្លើមប្រភេទ B ពីម្ដាយទៅកូននៅសេវាសុខាភិបាលឯកជនដើម្បីឈានទៅបញ្ចប់និងដាក់ឲ្យអនុវត្តនៅទូទាំងប្រទេសដើម្បីពន្លឿនការលុបបំបាត់ការចម្លងមេរោគអេដស៍ស្វាយនិងរលាកថ្លើមប្រភេទ B ពីម្ដាយទៅកូននៅប្រទេសកម្ពុជាជាមួយនឹងសិក្ខាសាលានេះលោកជំទាវរដ្ឋលេខាធិការបានផ្ដល់នូវអនុសាសន៍រួមមានវឌ្ឍនភាពរបស់កម្មវិធីជាតិបង្ការការចម្លងមេរោគអេដស៍ស្វាយនិងរលាកថ្លើមប្រភេទ B ពីម្ដាយទៅកូនមានការរីកចម្រើនគួរឲ្យកត់សម្គាល់សេវាគ្របដណ្ដប់នៃការបង្ការការចម្លងមេរោគអេដស៍ស្វាយនិងរលាកថ្លើមប្រភេទ B ពីម្ដាយទៅកូនសម្រេចបាននៅទូទាំងប្រទេសឆ្នាំ2022អត្រាស្ត្រីមានផ្ទៃពោះទទួលបានការពិនិត្យមុនសម្រាលយ៉ាងតិចមួយដងបានកើនឡើងដល់ 99% ហើយភាគរយស្ត្រីមានផ្ទៃពោះបានទទួលការធ្វើតេស្តរកមេរោគអេដស៍រក្សាបានលើសពី 95% ចាប់តាំងពីឆ្នាំ2021មកស្ត្រីមានផ្ទៃពោះដែលវិជ្ជមានមេរោគអេដបានទទួលការព្យាបាលបានកើនឡើងពី 37% នៅឆ្នាំ2010មកដល់ 96% នៅឆ្នាំ2023លទ្ធផលនេះបានធ្វើឲ្យមានការធ្លាក់ចុះជាលំដាប់នៃការប៉ាន់ប្រមាណនៃការចម្លងមេរោគអេដពីម្ដាយទៅកូនពី 17.5% ក្នុងឆ្នាំ2015មកត្រឹម 8.2% នៅឆ្នាំ2023ការពិនិត្យថែទាំផ្ទៃពោះលើកទី1មានសារៈសំខាន់ណាស់ដើម្បីឲ្យស្ត្រីដឹងពីសេវាអ្វីដែលគាត់ត្រូវធ្វើអ្វីដែលគួរជៀសវាងតាមរយៈការផ្ដល់ការពិគ្រោះពិភាក្សាក្រោយពីស្ដាប់ស្ត្រីដោយយកចិត្តទុកដាក់បង្កើនការយកចិត្តទុកដាក់លើការពិនិត្យថែទាំផ្ទៃពោះឲ្យមានគុណភាពនិងប្រសិទ្ធភាពដោយយ៉ាងហោចណាស់ជ
ួបជាមួយស្ត្រីពី10ទៅ15នាទីអ្នកផ្ដល់សេវាត្រូវប្រកាន់ខ្ជាប់នៅក្រមសីលធម៌វិជ្ជាជីវៈនិងវិជ្ជាជីវៈជាពិសេសការកសាងគុណតម្លៃនិងសីលធម៌ជាប្រចាំការគោរពឯកជនភាពនិងរក្សាការសម្ងាត់ជូនស្ត្រីត្រូវផ្ដល់គ្រប់ពេលការចេះស្រាវជ្រាវរោគសញ្ញាគ្រោះថ្នាក់ការផ្ដល់ការគ្រប់គ្រងព្យាបាលនិងបញ្ជូនត្រូវធ្វើឲ្យទាន់ពេលអគ្គនាយកនៃនាយកតកបរទុនបាលកេងសហការជាមួយសាកលវិទ្យាល័យក្រចេះបានបើកសិក្ខាសាលាស្តីពីការឆ្វេងយល់ពីកិច្ចដំណើរការអភិវឌ្ឍវិស័យបរទុនបាលកេងនៅព្រះរាជាណាចក្រកម្ពុជាក្រោមអធិបតីភាពឯកឧត្តមបណ្ឌិតសុកច័ន្ទដារាអគ្គនាយកនៃនាយកតកបរទុនបាលកេងឯកឧត្តមបណ្ឌិតងីឡាយមិថុនាសាកលវិទ្យាទីការនៃសាកលវិទ្យាល័យក្រចេះនាថ្ងៃទី24ខែមិថុនាឆ្នាំ2024ដោយមានការចូលរួមពីសិក្ខាកាមប្រមាណជាង200នាក់អាយដំបណ្ឌិតងីឡាយមិថុនាសាកលវិទ្យាធិការនៃសាកលវិទ្យាល័យក្រចេះបានលើកឡើងថាសិក្ខាសាលានេះគឺបានផ្តល់ឲ្យសិស្សានុសិស្សនិស្សិតឆ្វេងយល់ពីកិច្ចដំណើរការអភិវឌ្ឍវិស័យបរទុនបាលកិច្ចនៅព្រះរាជាណាចក្រកម្ពុជានិងដើម្បីផ្តល់ចំណេះដឹងបទពិសោធន៍បន្ថែមដល់សិស្សានុសិស្សនិស្សិតក៏ដូចជាមន្ត្រីនិងគ្រូបង្រៀននឹងចង់ជួយឲ្យខេត្តក្រចេះរបស់យើងមានសកម្មភាពមានការអភិវឌ្ឍនិងមានកេរ្តិ៍ឈ្មោះកើនឡើងផងដែរហើយជាគោលដៅរបស់សាកលវិទ្យាល័យក្រចេះគឺផ្ដល់ការបណ្ដុះបណ្ដាលធនធានមនុស្សប្រកបដោយចំណេះដឹងចំណេះធ្វើនិងទេពកោសល្យមុននឹងចេញទៅបម្រើការងារនៅក្នុងសង្គមមានប្រសាសន៍បន្ថែមអាយដាមសុកចន្ទរាអគ្គនាយកនៃនាយកតកបរទុនបាលកេងបានបញ្ជាក់ថានិយមន័យនៃពាក្យបរទុនបាលកេងមានន័យថាជាការងារគ្រប់គ្រងចាត់ចែងថែរក្សាសវត្ថិភាពទ្រព្យសម្បត្តិរបស់អ្នកដទៃដែលជាម្ចាស់ទ្រព្យត្រូវបានបង្កើតឡើងក្រោមច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃអាជ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនាគារដែលមានមុខងារនិងភារកិច្ចដាក់ឲ្យអនុវត្តគោលនយោបាយនិងយុទ្ធសាស្ត្រសំខាន់សំខាន់ពាក់ព័ន្ធទៅនឹងវិស័យបរទុនបាលកិច្ចសម្រាប់គ្រប់គ្រងត្រួតពិនិត្យនិងអភិវឌ្ឍវិស័យបរទុនបាលកិច្ចនៅកម្ពុជាក៏ដូចជាចែងក្នុងច្បាប់ស្តីពីបរទុនបាលកិច្ចអាយដាមបណ្ឌិតសុកចន្ទរាបន្តថាវិស័យបរទុនបាលកិច្ចនៅកម្ពុជាថ្មីបើតែត្រូវបានបង្កើតឡើងតែនៅបរទោសម្រេចបាននៅការបង្កើតអធិភាពទីផ្សារបរទុនបាលកិច្ចមួយដែលពោពេញទៅដោយប្រសិទ្ធភាពសម្រាប់ធ្នាប់និងមានតម្លាភាពនៅក្នុងប្រទេសកម្ពុជាគួរឲ្យកត់សម្គាល់ក្រោមការដឹកនាំនិងការចងអល់បង្ហាញរបស់អាយដាមអគ្គបណ្ឌិតសភាចារអូនពាន់លីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានអាជ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនាគារនាពេលបច្ចុប្បន្ននេះណូបថោមានទួនាទីដែលជាប្រតិបត្តិការទីផ្សារទទួលបានអាជ្ញាប័ណ្ណការអនុញ្ញាតពីណូបបហើយគិតត្រឹមថ្ងៃទី19ខែមិថុនាឆ្នាំ2024នេះចំនួនបរទុនបាលកិច្ចដែលបានចុះបញ្ជីចំនួន922ករណីជាមួយនឹងទំហំបរទុនបាលកិច្ចសរុបប្រមាណជាង147លានដុល្លារអាមេរិកស
ាលារៀនសវណ្ណភូមិបានបើកយុទ្ធនាការទីផ្សារថ្មីទីតាំង41សាខាតាខ្មៅទី3និងផ្ដល់ជូនអាហារឧបករណ៍ពិសេសតាមរយៈការបង់ថ្លៃសិក្សានៅសាលារៀនសវណ្ណភូមិរយៈពេល1ឆ្នាំពេញសាលានឹងផ្ដល់ជូនការសិក្សារយៈពេល3ខែដែលឥតគិតថ្លៃដើម្បីអបអរសាទរទីតាំងថ្មីនិងបើកទទួលចុះឈ្មោះចាប់ពីថ្ងៃនេះតទៅសាលារៀនសវណ្ណភូមិគឺជាគ្រឹះស្ថានអប់រំឯកជនដ៏រឹងមាំនៅក្នុងព្រះរាជាណាចក្រកម្ពុជាបើតាមលោកខឹមផុនប្រធាននាយកប្រតិបត្តិសាលារៀនសវណ្ណភូមិនៃស្ថាប័នអប់រំ NTC Group បានថ្លែងការពិចុងសប្តាហ៍កន្លងទៅដោយបានគូបញ្ជាក់ថាសាលារៀនសវណ្ណភូមិទីតាំងថ្មីទី41សាខាតាខ្មៅទី3ត្រូវបានរៀបចំយុទ្ធនាការផ្សព្វផ្សាយសេវាកម្មអប់រំទៅដល់សាធារណជនទាំងអស់ដែលរស់នៅក្នុងតំបន់ទីតាំងក្រុងតាខ្មៅខេត្តកណ្ដាលនេះតើហារូបកោពិសេសឬការបញ្ចុះតម្លៃពិសេសគឺក្នុងន័យថាបើអស់លោកលោកស្រីសម្រាប់ចិត្តបង់តម្លៃសិក្សាឬក៏បង់ថ្លៃសិក្សាសម្រាប់សវណ្ណភូមិសម្រាប់កូនរបស់លោកអ្នកនៅសវណ្ណភូមិរយៈពេល1ឆ្នាំយើងនឹងផ្ដល់ជូនការសិក្សា3ខែឥតគិតថ្លៃការធ្វើបែបនេះគឺក្នុងគោលបំណងអបអរសាទរនៅទីតាំងថ្មីរបស់យើងផងក៏ដូចជាការជួយសម្រួលនៅការលំបាករបស់អាណាព្យាបាលសិស្សដែលគាត់ជួបប្រទះនៅបញ្ហាសេដ្ឋកិច្ចបញ្ហារ៉ាញ់ធុកមួយចំនួនហើយគោលដៅរួមរបស់យើងគឺយើងចង់ធ្វើយ៉ាងណាឲ្យសិស្សានុសិស្សទាំងអស់ដែលសម្រេចចិត្តមករៀននៅសវណ្ណភូមិក៏ដូចជាអាណាព្យាបាលសិស្សដែលសម្រេចចិត្តបញ្ជូនកូនមករៀននៅសាលារៀនសវណ្ណភូមិទទួលបាននូវការអប់រំមួយដែលមានគុណភាពទទួលបាននូវការអប់រំមួយដែលមានការទទួលស្គាល់ទាំងក្នុងស្រុកទាំងលើឆាកអន្តរជាតិដោយអ្វីដែលយើងបានចែងនៅក្នុងបេសកកម្មនិងចក្ខុវិស័យរបស់សាលារៀនសវណ្ណភូមិយើងដែលយើងបានកំណត់ហើយខ្ញុំចង់យកឱកាសនេះជម្រាបជូនអស់លោកលោកស្រីក៏ដូចជាអាណាព្យាបាលសិស្សទាំងអស់ដែរថានៅពេលដែលអស់លោកលោកស្រីមានកូនដែលដល់អាយុត្រូវចូលសាលាគប្បីគួរតែបញ្ជូនគាត់មកសាលាឲ្យទាន់ពេលហើយសវណ្ណភូមិយើងចាប់ទទួលកូនសិស្សនៅក្នុងកម្រិតដំបូងនៅក្នុងអាយុ3ឆ្នាំអញ្ចឹងនៅពេលដែលកូនមានអាយុ3ឆ្នាំអស់លោកលោកស្រីគប្បីគួរតែបញ្ជូនគាត់មកសាលារៀនដើម្បីឲ្យគាត់ទទួលបាននូវការអប់រំក្នុងកម្រិតដំបូងឲ្យល្អហើយកាលណាគាត់មានការអប់រំក្នុងកម្រិតដំបូងល្អនៅពេលដែលគាត់ចូលទៅបឋមសិក្សាចូលទៅមធ្យមសិក្សាចូលទៅសាកលវិទ្យាល័យគឺគាត់មានគ្រឹះដ៏រឹងមាំនៅក្នុងការបន្តការសិក្សារបស់គាត់អញ្ចឹងក្នុងនាមសាលាជាសំណូមពររបស់ខាងសវណ្ណភូមិសូមលើកទឹកចិត្តឲ្យអស់លោកលោកស្រីទាំងអស់ដែលមានកូនដល់អាយុត្រូវចូលសាលាបញ្ជូនកូនមកចូលសាលានៅជាពិសេសនៅអាយុ3ឆ្នាំដើម្បីឲ្យគាត់ទទួលបាននូវការអប់រំពីសាលារៀនត្រឹមត្រូវកាលណាគាត់នៅផ្ទះគាត់មិនអាចទទួលនូវការអប់រំត្រឹមត្រូវឬពេញលេញពីដូចនៅសាលាទេអញ្ចឹងសូមរុះរានបញ្ជូនកូនមកសាលាជាពិសេសបញ្ជូនកូនមកនៅសាលារៀនសវណ្ណភូមិទីតាំងតាខ្មៅទី3របស់យើងហ្នឹងដែលយើងទើបតែរៀបចំថ្មីហើយនៅក្នុងបរិស្ថានមួយដែលស្អាតនៅក្នុងសំទំនើបកម្មទៅលើសម្ភារៈឧបទេសទៅលើបឋានសាលាគ្រប់យ៉ាងដែលយើងរៀបចំនៅកន្លែងនេះគឺក្នុងន័យមួយគឺធ្វើយ៉ាងណាឲ្យសិស្សយើងទទួលបាននូវការអប់រំដែលមានគុណភាពជាចុងក្រោយលោកខឹមផុនបានថ្លែងអំណរគុណដល់មាតាបិតាសាសានុសិស្សទាំងអស់ដែលតែងតែគាំទ្រសាលារៀនសវណ្ណភូមិហើយមកទល់ពេលនេះសាលារៀនសវណ្ណភូមិមានសាខាចំនួន42ទូទាំងប្រទេសដោយសាសានុសិស្សកំពុងសិក្សានៅសាលារៀនសវណ្ណភូមិប្រមាណ 70,000 នាក់ទូទាំងរាជធានីខេត្តសូមបញ្ជាក់ថានាឆ្នាំ2025ខាងមុខនេះលោកអុកញ៉ាជាធិឡៃអគ្គនាយកស្ថាប័នអប់រំ NTC Group រួមទាំងថ្នាក់ដឹកនាំកំពុងរៀបចំសាងសង់អគារសិក្សាសាលារៀនសវណ្ណភូមិទាំងនៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តហើយព័ត៌មានដែលបានផ្សព្វផ្សាយជូននៅពេលនេះពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់អស់លោកលោកស្រីអាណាព្យាបាលដែលត្រៀមនឹងបញ្ជូនកូនៗមកសាលារៀនដែលមានកូនគ្រប់អាយុត្រូវចូលរៀន
ហើយជាទូទៅសាលារៀនសវណ្ណភូមិទទួលសិស្សឲ្យចូលរៀនមានអាយុចាប់ពី3ឆ្នាំឡើងព្រោះថាការអប់រំសំខាន់ណាស់នៅពេលអាណាព្យាបាលបញ្ជូនកូនមកសាលារៀនឲ្យត្រូវអាយុរបស់គាត់គឺជួយកូនកូនគាត់បានច្រើនណាស់សូមអរគុណចំពោះការតាមដានទស្សនាព័ត៌មានជាតិជាបន្តសូមអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិជាបន្តទៀតខណៈពេលនេះនាងខ្ញុំនៅក្រុមការងារសូមអរគុណសូមជម្រាបលា